ចាំមើលបាទរឿង AI អីចឹងផ្សេងផ្សេងតាមតាមច្រើនមែនទែនអញ្ចឹងពេលដែលយើងប្រឹងមើលកាន់តែខ្លាំងប៉ះពាល់ភ្នែករបស់យើងកាន់តែខ្លាំងយើងសាកយកភ្នែកទាំងគូរបស់យើងទៅមើលរឿងព្រះអាទិត្យនៅក្នុងប្រាយមើលតែសាភ្នែកទេចុកភ្នែកទេអានេះគ្រាន់តែភ្នែករបស់យើងមើលទៅកាន់រឿងព្រះអាទិត្យនោះណាតែឬពណ៌ខៀវដែលជះចេញពីក្នុងកុំព្យូទ័រទូរស័ព្ទដៃនេះវាមិនត្រឹមតែ UV វាប៉ះនៅលើភ្នែកទេប៉ុន្តែអាពន្លឺពណ៌ខៀវដែលចេញពីទូរស័ព្ទដៃនិងកុំព្យូទ័ររបស់យើងនឹងវាទម្លុះទៅដល់បាតភ្នែករបស់លោកគ្រូលោកគ្រូនេះគឺជាបញ្ហាអញ្ចឹងយើងតែងតែឲ្យកូនឲ្យចៅរបស់យើងគាត់លេងទូរស័ព្ទគាត់ប្រើប្រាស់ទូរស័ព្ទដើម្បីអីពេលគាត់រំខានយើងយើងរវល់អីចឹងទៅនេះគឺជាបញ្ហាមួយដែលសំខាន់មែនទែនតែជាទម្លាប់មួយអ៊ំពូមីលោកគ្រូលោកគ្រូទាំងអស់គ្នាអត់បានធ្វើការប្រុងប្រយ័ត្នអញ្ចឹងយើងធ្វើការការពារជាទូទៅនៅពេលដែលយើងជិះម៉ូតូយើងត្រូវការពារអីដើម្បីការពារលើមួកសុវត្ថិភាពមែនទេបាទយើងជិះឡានយើងពាក់ខ្សែក្រវាត់មែនទេបាទបាទតែភ្នែករបស់យើងមានអីការពារអត់មានអីការពារអត់អត់មានទេគួរតែពាក់បែនបែនតាបាទអញ្ចឹងជាទូទៅនៅពេលដែលយើងបានថែទាំភ្នែករបស់យើងឲ្យបានទៅដល់បង្កទៅជាភ្នែកស្ងួតភ្នែកក្រហមភ្នែកអស់កម្លាំងភ្នែកកំយោនិងជំងឺភ្នែកផ្សេងផ្សេងជាច្រើនដែលខ្ញុំរៀបរាប់មិនអស់ទេជាទូទៅខ្ញុំទាញអារម្មណ៍លោកគ្រូលោកគ្រូតិចនៅពេលដែលយើងនៅរៀនពេលដែលយើងរៀនបកកែយើងចូលនៅក្នុងលំដាប់លេខ1លេខ2លេខ3អីចឹងទៅមែនមែនលោកគ្រូលោកគ្រូដល់ទេអញ្ចឹងខ្ញុំពិតជាមានមោទនភាពខ្លាំងមែនទែនដោយសារប្រទេសរបស់ខ្ញុំណែលើវៀតណាមលើប្រទេសថៃលើប្រទេសអេស៊ីៗមកអាស៊ីយើងលើគេបានលេខ1អញ្ចឹងសូមអង្គពូមីបងប្អូនលោកគ្រូលោកគ្រូជួយខ្ញុំផ្ដល់នូវសម្លេងទាំងឲ្យបានខ្លាំងឡើងឲ្យបានយូរយូរជួយដល់ប្រទេសកម្ពុជារបស់យើង។